ំសាមីតសាមីតមកចូលថ្នាក់មេងហួងឲ្យមេងឡាយធ្ងន់ធ្ងន់ Oh my god មកក្របនេះបាល់នេះសម្រាប់ពីសុករ៉ាដូរ៉ាដូចូលថ្នាក់មេងហួងបាល់នេះមេងហួងធ្ងន់ក៏មកចូលសម្រាប់បងភាណោកែឲ្យទៅរ៉ាដូរ៉ាដូបោះទៅក្រោយបាច់យកបន្ទូលងទៅណាយយយយបាទឥឡូវនេះសេវាពីមេងឡាយចូលថ្នាក់ឌូឲ្យរ៉ាពីតសាមីតអូយធ្ងន់ធ្ងន់ដល់មកក្រោយនេះសូមស្វាគមន៍ប្រិយមិត្តមកគ្នាមកកាន់ការប្រកួតកីឡាបាល់ទះ Slam Ball បាទជំនួបរវាងក្រុមបាទក្លឹបបាល់ទះក្រសួងហាត់ដីបាទតំណាងឲ្យខេត្តភ្នំពេញគួរជាមួយនឹងក្រុមដែលមកពីខេត្តព្រៃវែងបាទនិយាយពីសមាជិកកីឡាករទាំងពីរក្រុមបាទខាងភ្នំពេញគឺមានមេងហួងបាទមានមេងឡាយប្រសិទ្ធបាទប្រសិទ្ធហើយនឹងណារិតប៉ាសេស៊ីម៉ណែអាយយអូយបាទមកក្រុមនេះចាប់សេវាមិនបានល្អទេបាទចំណែកក្រុមកីឡាករដែលមកពីខេត្តព្រៃវែងវិញបាទមានពីភេទឌូបបាទមានមន្ត្រីក្លាបដៃដូសមិទ្ធហើយនៅបងភាប៉ាទេឥឡូវនេះដូបងភាដាក់ក៏សោះឡើងបាំងបាទលើពីមន្ត្រីពិភេទឌូអូឌូបាទជុកសោភាហើយមន្ត្រីពិភេទឌូឯសេវាល្អមែនទែនបងទីត្រីមកក្រពៀនបានទៅហើយបាទឥឡូវនេះសេវាលើពីឌូលោកអាយយចូលថ្នាក់ដល់ដល់ហើយមេងហួងកាត់លើបាំងមកក្រុមនេះទីមេងហួងបាទសម្រាប់ការប្រកួតនេះលក្ខខណ្ឌគឺលេងបន្ទុកពេញប៉ុងបាល់បាល់លេងស្តង់ដារណាបាទ4ស្មើប៉ុន្តែលក្ខខណ្ឌនៅក្នុងការប៉ាសេក៏ដូចជាបាល់ផ្ដាច់បាត់លេងស្តង់ដារសម្រាប់លេងទីមេងហួងចេញក្រៅមកទៅហើយបាត់លូតសវិសពីមេងហួងមកទៅចេញក្រៅបាទសេវាត្រឡប់មកវិញទីសុករ៉ាដូបាទនេះមេងហួងមេងហួងវាយចេញក្រៅបាត់ទៅហើយបាទចំពោះរូលីងបាទពីមេងហួងគេនៅសម័តឆ្វេងបាទមេងឡាយនៅសម័តស្ដាំហើយអូដូដាក់ហុងត្រីមកវិញបាទដូដាក់ហុងត្រីឡើងចាប់កដាលបាទដូពិសិដ្ឋចេញបាត់ទៅហើយយកបាំងធំធំតែម្ដងឥឡូវនេះសេវាលើពីសុករ៉ាដូអត់ឆ្លងទេឥឡូវនេះសេវាលើពីមេងឡាយមេងឡាយទៅចេញក្រៅបាត់ទៅហើយបាទសេវាមកវិញចូលញ៉ាំស្អាតមែនតើមេងហួងមកគ្រប់ទេបាទមេងហួងកាត់លើបាំងបាល់ដៃបាទលើទីអង្គ3បាត់ឆ្លងទេប្រិយបាទអូជួយច្រើនបាទសម្រាប់ក្រុមក្រសួងហាត់ដៃបាទលើនេះសេវាលើទីបងភីប៉ាសេចូលថ្នាក់ទីមេហួងកែបានមកវិញមេហួងប្រអប់ប្រអប់បាទចូលថ្នាក់លើឲ្យជុកសោភីចេញក្រៅបាត់ទៅហើយបាទជុកសភីចេញក្រៅបាទសម្រាប់ការប្រកួតនេះគឺរាប់ពិន្ទុពេញប៉ុងណាបាទសិត25
ាត់លើកពីណារិទ្ធចូលកញ្ញាំអាយយោបាលួយអូយបងភាបាលួយបាក្របដាច់បាត់ទៅហើយអូបាលនេះជ័យចំណែននៅក្នុងសិតទី1គឺបានទៅខាងក្រុមបាទខេត្តព្រៃវែងអំបលមកក្រុមត្រីវិជិត្រដូចបានហើយបាទយកឈ្នះ1សិតទល់សូនសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ការប្រកួតសិតទី2បាទគូនេះគឺពិតជាគូដ៏ជក់ចិត្តសរសើរមែនទែនមកនៅក្នុងការប្រកួតបាទរវាងក្រុមមន្ត្រីវិជិត្រដូចបាទប៉ះជាមួយនឹងក្រុមបាទគូនេះស្លាប់ហងមេហួងបាទដែលតំណាងឲ្យខេត្តភ្នំពេញបាទប្រិមែនឡានយើងតាមដានទស្សនាជាមួយនឹងសាច់បាល់ទាំងអស់គ្នាបន្តអាយយូចូលកញ្ញាំស្អាតណាស់បាទជុកសោភាបាទទូបាំងហងត្រីឲ្យមេងហួងអាយយូមកក្របនេះបាទងួនធ្ងន់មែនតើបាទពីធីមីងហួងបាទសេវាលើកពីណារិទ្ធបាសេចូលកញ្ញាំឲ្យសុករ៉ាដូងួនធ្ងន់ល្អមែនទេបាទសុករ៉ាដូបាទលេងជុំជុំធ្ងន់ដូចបេសម្រាប់ការប្រកួតនេះគឺលេងរាប់ពិន្ទុពេញប៉ុងណាបាទទុក25ប្រិមទាំងអស់គ្នាបាទសេវាចេញពីសុករ៉ាដូកាច់តចូលមកក្របនេះល្អមែនទេបាទពិន្ទុបានមកក្រុងមកខេត្តព្រៃវែងបាទបន្តសេវាពីសុករ៉ាដូចូលញ៉ាំអីយោបាល់មកវិញឆ្លងកាយឲ្យមេហួងរាប់នេះបាទជុំជុំសំបីតែសុករ៉ាដូឥន្ទ្រីស្លាប់ដៃក៏គេចដែរបាទលេងលេចជុំជុំពីមុខតែម្ដងមកមេហួងមុនណាស់ព្រៃបាទសេវាលើកទី main line ចូលតំណសមីតឲ្យជោគសុភាហើយឌូកឌូកជាប់បាំងណែនទៅហើយអត់ការបាំងជាប់ពីធីមីងហួងបាទតែនេះបន្ទុគឺបានទៅខាងក្រុងខេត្តភ្នំពេញអើខេត្តភ្នំពេញណាបាទគឺក្រុងរាជធានីភ្នំពេញមកបងបាទខាងនេះបាញ់នេះក៏ច្រើនអានេះសេវាលើកពី main line សេវាមកចេញក្រៅបាត់ទៅហើយបានសេវាលើកចេញពីសំសមីតសមីតបាវ៉ៃស្ទើរមកអស់ហើយសំសំបន្ទុកចូលកញ្ញាំហុងត្រីឲ្យមេងហួងជុំជុំលើបាំងនេះបាំងរ៉ាដូពីអ្នកជុកសុភាហើយឌុកមកបងណាបាទមេងហួងតពីលើបាំងសុតបានសេវាលើកពីភ្នំពេញអូទីហុងត្រីបាទអត់ឆ្លងទេបាទខុសសេវាបាត់ទៅហើយសេវាលើកពីជុកសុភាវ៉ាវធ្ងន់ធ្ងន់ចូលថ្នាក់មកវិញរត់វៀងមកចូលមកកែបាល់ឲ្យណក់មកវិញបញ្ចូលបាល់នេះឲ្យទៅជុកសុភាសឺដុកធ្ងន់ធ្ងន់អាយយបាទត្រីវិធាបាល់ឡើងសឺដុកមកក្រុមនេះល្អមែនទែនបាទបាទរីករាយទស្សនាការប្រកួតបន្តសេវាលើកពីជុកសុភាបន្ទុក10ទល់នឹង14ប្រិយមិត្តទាំងអស់គ្នាបាទការរាប់បន្ទុកគឺបន្ទុកពេញប៉ុងពីជុកសុភីចូលថ្នាក់ហុងត្រីម៉ូវេកាយឲ្យធីមេងហួងមេងហួងមកច្រកបាំងមកបាំងពីប្លុកកដាលបាល់នេះសេវាលើកពីខាងនំពេញមេងហួងអត់ឆ្លងទេបាទបន្ទុឲ្យមកខាងក្រុងខេត្តព្រៃវែងបាទសេវាលើកពីបងភីបាសេចូលថ្នាក់មេងឡាយកាត់មុខឲ្យមេងឡាយអូយមេងឡាយក៏បក់ជុងជុងលឺលឺបាំងនោះសុករ៉ាដូថ្ងៃនេះបាទមិនដឹងចាប់បាំងនៅណាទេបាទកពស់បាទបាទសេវាពីណារិទ្ធឲ្យសើដុកជុកសោភីចូលបាំងណែនអាយយបាទសោភីបាទមកក្របនេះកាក់ជាប់បងប្អូនណាបាទរនាំងរបស់
បាទក្រុមកីឡាករមកពីភ្នំពេញនេះគឺខ្ពស់ខ្ពស់ល្អមែនទែនណារិតណារិតចូលកញ្ញាម៉ារ៉ាដូហើយយោយបាល់បោះសវេបានឱកាសបន្ទុកងុនងុនទីមេឡាយចេញក្រៅវត្តទៅហើយអូយបាទត្រកនេះចេញក្រៅទៅហើយមកប្រិមត្តរបស់គ្នាបាទឥឡូវនេះសេវាលើកពីសុកណារ៉ាដូណារ៉ាដូបានចូលកញ្ញាមេងឡាយហែកមេងឡាយមេងឡាយចុងចុងលើបាំងបាទឥឡូវនេះសេវាលើកពីមេងឡាយបងប្អូនខាងត្រង់បាទកស៊ូមហាផ្ទៃនាំមុខបន្ទុករ៉ាពីតមកក្រោបនេះមកចុងដៃបាទបងភីគាត់ហើមមេនេះហើមខ្ពស់ពេកមកចុងដៃតែបាល់បានបន្ទុកល្អណាស់ហើយសេវាលើកពីសំសមីតសាមីតមកចូលថ្នាក់មេងហួងឲ្យមេងឡាយធ្ងន់ធ្ងន់វ៉ោម៉ៃហ្គតមកក្រោបនេះអាឈាមតាពីហើយមកក្រោបមេងនេះធ្ងន់មែនតើមកមេងឡាយហើយខ្សែត្រង់មកចំពោះអ្នកបាំងមកមេងឡាយតោអុកលឹកមួយល្អណាស់ហើយនេះសេវាលើកពីហុងត្រីត្រីមកចូលថ្នាក់សោភាជុកសោភាមកកាត់ចេញក្រៅបាទបាល់ចេញក្រៅបាត់ទៅហើយសោភាមកក្រោបនេះបារីរីទស្សនាបន្តលួចមកក្របអីយោបងភីបងភីបាទដៃទុនល្មើយបងប្អូនមកក្របនេះបាទលួចយកបន្ទុកបាទឥឡូវនេះសេវាលើកពីជោគសុភីហៅឌូកឌូកទៅមិនឆောင်းទេបងប្អូនបាទនៅក្នុងសិតទី2នេះបាទគឺបន្ទុកខាងក្រុមបាទក្លឹបកស៊ូមហាផ្ទៃនាំមកឆ្ងាយណាស់សេវាលើកពីធីមេងហួងមេងហួងមកមកក្របនេះបាទដកខ្លួនមិនតាន់ទេស៊ីសុករ៉ាដូមកក្របហើយមកប៉ះខ្លួនបាទហើយសេវាលើកពីមេងហួងបន្តងន់ធ្ងន់មកចូលថ្នាក់មកវិញរ៉ាដូឲ្យសុភាសុភាបោះលើបាំងអាយោឲ្យមេងហួងចាក់តុងមកដល់បាទតុងលឿនដែរប៉ុន្តែមកក្របនេះបាល់ធ្លាក់លឿនពេកបាទសេវាលើកពីសុភាប៉ាសេបងប្អូនបងភាឲ្យមេងឡាយមេងឡាយបោះអត់មានអ្នកជួយទេមកក្រោបនេះបាននៅក្រោយទាំងអស់បាទបន្ទុក23បាននៅខាងក្រសួងមហាផ្ទៃបាទឥឡូវនេះសេវាចូលថ្នាក់ល្អមែនទែនឲ្យសោភាសោភាបែកបាំងទៅហើយបាទរនាំងរបស់មេងក៏គួរណាស់ដែរសោភាវាយបេះខ្សែត្រង់លើសេវាពីសុករ៉ាដូចូលថ្នាក់ហុងត្រីឲ្យមេងឡាយជុំជុំបាទមេងឡាយធ្ងន់ណាស់ប្រិមត្តបាទ24មកសិតពອຍសម្រាប់ក្រុមក្រសួងមហាផ្ទៃបាទឥឡូវនេះសេវាលើកពីមេងឡាយមេងឡាយចូលថ្នាក់ល្អមែនទែនបាទលើកឲ្យទៅរ៉ាដូរ៉ាដូបោះមកចូលសវេបាទនេះផ្ដាច់បានមិនបានហុងត្រីខំហុងត្រីបបាយចេញក្រៅបាត់ទៅហើយបាទសេវាលើកពីសំសមីតចូលកញ្ញាមេងហួងឲ្យធីមេងហួងជាប់បាំងណែនវ៉ាវបន្ទុកសិតយកមិនបានទេមកក្របនេះបាទសេវាលើកបន្តពីសំសមីតចូលកញ្ញាបាល់កែមេងហួងមេងហួងបោះបែកបាំងចេញទៅក្រៅបាទបន្ទុកជ័យជំនះនៅក្នុងការប្រកួតសិតទី2នេះបានទៅខាងបាទក្រុមដែលមកពីភ្នំពេញបងប្អូនបាទបាទនៅខាងកូនមានស្លាប់ផងមេងហួងបាទរងចាំទស្សនានៅក្នុងការប្រកួតសិតទី3បាទសូមស្វាគមន៍ព្រមមិនមកកាន់ការប្រកួតសិតទី3គឺជាសិតដែលកាត់តែក្តីអូយបាទតុងមកក្របមេនេះធាត់ពេក
បាទចាក់ទៅឡើងហើបជើងទៅហើយបាទបងភីបាទមិនចេះមិនដែរបាទសិតនេះគឺលេងតែ15គ្រាប់ទេសម្រាប់ពិន្ទុពេញប៉ុងបាទសម្រាប់កីឡាករក៏លេងយកឈ្នះចាញ់គ្នាម្នាក់មួយសិតទៅហើយបាទចាំសិតនេះគឺសិតចុងក្រោយពិន្ទុក៏តិចទៅទៀតបាទបងប្អូនយើងញាក់សាច់ជាមួយនឹងការប្រកួតចង់ដឹងថាក្រុមណាជាអ្នកទទួលជ័យជំនះបាទនៅក្នុងការប្រកួតបាល់ដំបូងចេញក្រៅបាត់ទៅហើយពី main lineបាទនេះជាបាត្រីមចេញពីសំសមិតទៅវិញបងប្អូនបាទបន្ទុក4ទៅ2សេវាលើក2សំសមិតចូលញ៉ាំហុងត្រីបាល់ឲ្យធីមេងហួងច្រកបាំងអូយបាទសវេបានទីជុកសភាប៉ុន្តែប៉ះបកូលទីបាត់ហើយប៉ះអង្គតែនបាត់ទៅហើយជុកសភាបាទនេះជាបាត្រីហុងត្រីចូលញ៉ាំសភាបាល់នេះរ៉ាដូបោះអាយយដកខ្លួនសវេតន់កែឲ្យមេងឡាញមេងឡាញថ្នាក់បញ្ចូលអង្ការលើកឲ្យទៅរ៉ាដូធ្ងន់ធ្ងរមកចូលសវេបាទបាល់នេះឲ្យទៅមេងហួងបែកបាំងរ៉ាដូបាត់ទៅហើយបែកបាំងសុករ៉ាដូបាត់ទៅហើយបន្ទូបានទៅខាងបាទសេវា2ហុងត្រីបាល់នេះដេញក្រោយពីចុកសោភីល្អមែនទេទុកមកជាខាងខាងបាល់នេះសេវាលើកទីមកពីប៉ាសេប្រិមិតបាទឲ្យទៅមេងហួងមេងហួងជាប់បានត្រង់បានវិញហើយយ៉ាងមេងហួងញាក់មួយឲ្យទៅមេងឡាយមេងឡាយតែស៊ីចុងលេងក្រោយអូមែនតើបាទមេងឡាយបើអប់មកក្រុមនេះបាទមិនដាច់យកបន្ទុកបាល់នេះសេវាលើកទីទីមេងហួងបាទក្រងថ្នាក់ឲ្យយកអុកគ្នាលើកឲ្យជោគសោភាហើយវិជ្ជាដូបាទបដាយតឲ្យបាទនេះសេវាលើកពីជោគសោភាហើយវិជ្ជាដូអូយតើចេញក្រៅទេបាទសេវាបាទសេវាលើកពីណារិតហើយយ៉ាងបាល់កែឲ្យជោគសោភាជោគសោភាលេងធ្ងន់ធ្ងន់អោបដាច់ល្អមែនទេបាល់នេះសេវាពីសុករ៉ាដូរ៉ាដូចូលថ្នាក់មេងហួងបាល់នេះមេងហួងធ្ងន់ក៏មកចូលសេវាបងភីណោកែឲ្យទៅរ៉ាដូរ៉ាដូបោះទៅក្រោយបាច់យកបន្ទូលល្អមែនទេយោយោយោបងភីមានសង្ឃឹមហើយបាទសេវាបានមកត្រង់នេះបានបន្ទូលបាទឥឡូវនេះគឺមានការផ្លាស់ប្ដូរទីលានបាទដោយសារដល់សិនចុងក្រោយហើយបាទការផ្លាស់ប្ដូរទីលានរបស់នៅកណ្ដាលសិតបាទនៅក្នុងការប្រកួតសិតកាត់សេចក្ដីហួងអើតបតែចង្កេះទេបាទមេងហួងហុងត្រីបាទនេះគឺមេងឡាយបាទឥឡូវនេះយើងរីករាយទស្សនាបន្តពីការដូរលេងនៅក្នុងសិតទី3កាត់សេចក្ដីហ៊ុនហ៊ុនទីមេងហួងលេងចុងចុងលឺលឺបាំងសុតបងប្អូនណាបាទពេលដែលមេងហួងលោតបាទនៅឃើញសុករ៉ាដូហើយនៅត្រីពិធីដូកណាបាទដូចកូនក្មេងអញ្ចឹងបាទបាទឥឡូវនេះសេវាពីមេងឡាយចូលថ្នាក់ដូកឲ្យរ៉ាពីត3មីតអូយធ្ងន់ធ្ងន់ណាស់មកក្រោមនេះបាទចាំបាត់បន្ទាន់ទីឥឡូវនេះបន្ទូឡើងបាទប្រហែលដល់នេះបងប្អូនអត់ដឹងដែរអត់បានមានបន្ទូរត់ចេញសេវាលើកពីក្រុមខេត្តព្រៃវែងចូលអូមក
ក្រមនេះបាទស៊ីសវីបានទៅហើយបាទបាល់លេងមកក្រមនេះបាទបន្ទូឲ្យទៅខាងក្រុមកីឡាករខេត្តព្រៃវែងបាទសบายបងបាទសบายមែនទេបាទក្នុងការប្រកួតឥឡូវនេះសេវាលើកទី3សំសំចូលកញ្ញាមីហួងធីមីហួងបាទបច្ចេកទេសចូលសវីត្រង់ថ្នាក់កាយមកវិញបានមកវិញទៅក្រោយរ៉ាដូថ្នាក់ពោះពួរឡុកឡើងលើបាទបាទនេះឲ្យមីហួងមីហួងបាទស្រាទីចំពេញក្រោយបាទសេវាលើកទី3បាទណាបាល់មីដូកធ្ងន់ធ្ងន់ណាស់ត្រីគេដូកលានេះសេវាលើកទីក្រុមនៀកព្រៃវែងបាទចូលកញ្ញាមកល្អមែនទែនឲ្យមីងបាទធ្ងន់ធ្ងន់បាទឲ្យមីងឡាយបាយទៅអត់បាំងគាត់ណាបាទជុំជុំពីលើបានសុករ៉ាដូសុតតែម្ដងបាទល្អណាស់សេវាលើកទី2អូរອບនេះអស់ចាមែនទេបាល់ឲ្យឌូកធ្ងន់ធ្ងន់ទៅចូលសវេអត់បានល្អទេបាទត្រីភិតឌូកបាទផ្ដាច់ល្អមែនទេបាទរອບនេះបាទសវេទៅធ្ងន់ធ្ងន់ហើយលឿនមែនទេបាទតែអត់ស៊ីទេស្មានលើកទីជុកសោភីហើយត្រីភិតឌូកចូលដល់ហុងត្រីឲ្យមេងឡាយអុកនេះល្អមែនទេបាទមេងឡាយបាល់នេះសេវាលើពីណារិតអាយ៉ាចូលកញ្ញាមកវិញក្រោយឌូកែឲ្យសុករ៉ាដូចេញក្រៅបាត់ទៅហើយចេញក្រៅបាត់ទៅហើយបាទអាញាក៏ដែរចាប់បាល់ពីលេមិញនេះតែកំពុងតែមានការតបបាទព្រៃមិនបាទបន្តពីបាទមានការសុំតបបាទឆែកកាមេរ៉ាសវត្ថិភាពមកបាទឥឡូវនេះបាល់អញ្ញាកដាលឲ្យបន្ទុកមកខាងក្រុមកីឡាករនៅខាងភ្នំពេញបាទរីទស្សនាការប្រកួតបន្តជក់ចិត្តហើយធ្ងន់ធ្ងរទៅចូលសវិញបុកគ្នាត្រង់កែមកវិញចូលបាទឱកាសមកគ្រាប់នេះពីសំសមីបាយបដាច់ល្អមែនទេបាទឥឡូវនេះបាល់យកបន្ទុកទៅខាងក្រុមកូននៀកព្រៃវែងវិញហើយស្វាស្វាញណាបាទនៅក្នុងការប្រកួតចុងសិននេះនេះសេវាលើកទីក្រុមវាព្រៃវែងបាទបន្ទូ13ចូលថ្នាក់មេងហួងឲ្យធីមេងហួងមេងហួងបែកបាំងចេញទៅក្រៅបាទបាទនេះសេវាលើកទីមេងឡាយបន្ទូ12ទៅនៅ13ឲ្យហុកជោគសោភាល្អមែនទែនជោគសោភាកាត់ត្រាវាលើបាំងបាទនេះសេវារំបោះសិតផយបងប្អូនបាទសិតផយបាទឥឡូវនេះបន្ទូសិតផយសេវាលើកទីនៀកព្រៃវែងសេវាជួយកញ្ញាហុងត្រីឲ្យធីមេងហួងជាប់បានបាទលើកឲ្យធីមេងហួងខ្លួនធ្ងន់បាល់ភីលេបាត់ទៅហើយបាទភីលេជុកសោភីបាទក្រោមនេះបន្ទូតាម13ទល់នឹង14អរចាមែនទែនបាទចុងសិននេះបាល់នេះសេវាលើកចេញពីបាទត្រីឆ្លាមភ្នំពេញ
មកបន្ទុក13ទល់នឹង14មកក្រុមនេះសេវាលើកចេញពីហុង3បញ្ចូលកញ្ញាមូវេក្រោយអាយ៉ាឱកាសនេះសុករ៉ាដូបញ្ចូលសវ័យត្រង់បានធីមិនហ៊ួនធ្នាក់កែត្រង់បញ្ចូលអាយយមកក្រុមនេះដាច់មិនដាច់លើកឲ្យ3មេត្រ3មេត្រជាប់បានបន្ទុក14ស្មើអស់ចាមែនទេ14ស្មើជារឿងមិនដឹងស្មានបានចាំសិននេះបានបន្ទុក14ស្មើបាទសេវាជោគញ៉ាំឲ្យជោគសុភាជោគសុភាមកក្រុមនេះផ្ដាច់ល្អណាស់បន្ទុក15ទល់នឹង14បាទឥឡូវនេះសេវាលើកចេញពីនៀកប្រេងវែងជោគញ៉ាំស្អាតមែនតើលើកឲ្យបេងឡាយមិនឡាយបោះបាទសេវាលើកពីទីមួយវិញហួងឲ្យតែជុកសោភាជាប់បាំងត្រង់បានទៅវិញសោភាកែបញ្ជូនបោះចូលពីរ៉ាដូឱកាសនាំមកមកក្រុមពីធីមីហួងបោះអីយោចូលស្មីលើកឲ្យជុកសោភាទៀតបែបបាត់ទៅហើយវ៉ាវដល់6ទៅនៅ15បន្ទុកនាំមុខបានក្រុមលៀកព្រៃវែងគាត់ខ្វាយមែនតើមកវិញយើងអរគុណបាទក្នុងការប្រកួតចប់សិននេះឥឡូវនេះឱកាសផ្ដាច់ចេញពីលៀកព្រៃវែងយកសោភាបាទចូលថ្នាក់លើកឲ្យធីមីហួងតាមបន្ទុក17ស្មើបាទឥឡូវនេះសេវាលើកពីអារិតប៉ាសេបានទីជុកសភាសោភាទីក្របានទៅហើយបន្ទុកនាំមុខមួយបានទៅក្រុមវាព្រៃវែងឥឡូវនេះឱកាសផ្ដាច់ពីសុងណាដូបានធ្នងកែឲ្យមេងឡាយអើយចេញទៅក្រៅឥឡូវនេះបាទអញ្ញាកណ្ដាលសម្រេចឲ្យបាល់តែក្រុមខាងភ្នំពេញមិនຕົកចិត្តទេឥឡូវនេះលោកគ្រូក៏សូមឆៃ VAR បងហើយសូមឆៃ VAR បងហើយសិនមកក្រុមនេះតវ៉ាត្រឡប់មកវិញឥឡូវនេះអញ្ញាកណ្ដាលសម្រាប់នេះអាចតែក្តីឲ្យក្រុមលៀកព្រៃវែងជាអ្នកទទួលជ័យជំនះបាទយកជំនះក្រុមត្រីខ្លាំភ្នំពេញដោយបន្ទូ2សិតទល់នឹង1សិតអស់ចាមែនតើមកនឹងក្នុងការប្រកួតបាទបាត់ជាសបាយបានច្រើនប្រិមត្តកម្មនេះសម្រាប់ការចូលរួមទេសនាបាទខ្ញុំជួបគ្នានៅឱកាសក្រោយមកមួយ